នៅព្រឹកថ្ងៃអង្គារ4កើតខែចែកឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី9ខែមេសាឆ្នាំ2019នេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជួបពិភាក្សាការងារជាមួយលោកជំទាវបណ្ឌិតអាមីដាសាសៃអាលីសាបាណាអគ្គលេខាធិការរងនៃគណៈកម្មការសេដ្ឋកិច្ចនិងសង្គមរបស់អង្គការសហប្រជាជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកដែលជំនួបនេះត្រូវបានធ្វើឡើងនៅឯវិមានសន្តិភាពអេរីធានីភ្នំពេញលោកជំទាវអាមីដាបានគោរពជម្រាបជូនសម្តេចតេជោនាយករដ្ឋមន្ត្រីថាគណៈកម្មការសេដ្ឋកិច្ចនិងសង្គមរបស់អង្គការសហប្រជាជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកទទួលស្គាល់នូវសុខសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍរបស់ប្រទេសកម្ពុជាទន្ទឹមនេះលោកជំទាវក៏បានមានប្រសាសន៍បន្តថាក្រោមការដឹកនាំរបស់សម្តេចតេជោជានាយករដ្ឋមន្ត្រីនោះគឺបានធ្វើឲ្យកម្ពុជាមានសុខសន្តិភាពស្ថិរភាពនិងមានសមត្ថភាពពេញលេញលើពីនេះទៀតកម្ពុជាក៏បានទទួលស្គាល់នូវការអភិវឌ្ឍលើគ្រប់វិស័យផងដែរជាមួយគ្នាផងដែរលោកជំទាវក៏បានគោរពថ្លែងអំណរគុណចំពោះសម្តេចតេជោចំពោះកិច្ចសហប្រតិបត្តិការដ៏ល្អកន្លងមកជាមួយនឹងអង្គការសហប្រជាជាតិនិងជាមួយនឹងគណៈកម្មការសេដ្ឋកិច្ចនិងសង្គមរបស់អង្គការសហប្រជាជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកផងដែរលោកជំទាវអាមីដាក៏បានថ្លែងអំណរគុណចំពោះសម្តេចតេជោដែលបានបង្កើតគណៈកម្មការសេដ្ឋកិច្ចនិងសង្គមរបស់អង្គការសហប្រជាជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកដែលគណៈកម្មការនេះបង្កើតឡើងតាំងពីឆ្នាំ2008មកម្ល៉េះដោយបានសម្របសម្រួលនិងជំរុញការងារយ៉ាងជិតស្និទ្ធរវាងអង្គការសហប្រជាជាតិនិងរាជរដ្ឋាភិបាលកម្ពុជាលើកពីនេះទៅទៀតលោកជំទាវក៏បានទទួលស្គាល់ផងដែរនៅទូរនីតិរបស់កម្ពុជាក្នុងការចូលរួមទំនាក់ទំនងរវាងកម្ពុជានិងគណៈកម្មការសេដ្ឋកិច្ចនិងសង្គមរបស់អង្គការសហប្រជាជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកលោកជំទាវក៏បានពេញចិត្តនឹងបន្តសហការជាមួយកម្ពុជាជាបន្តទៀតទាំងទ្វេភាគីនិងក្នុងក្របខ័ណ្ឌអាស៊ានដើម្បីធ្វើយ៉ាងណារួមគ្នាជំរុញគោលដៅអភិវឌ្ឍប្រកបដោយចីរភាពរបស់អង្គការសហប្រជាជាតិជាការឆ្លើយតបសម្ដេចតេជោបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅនឹងការលើកឡើងរបស់លោកជំទាវអាមីដានិងបានជម្រាបជូនលោកជំទាវថាជាការពិតណាស់មិនមានប្រទេសច្រើនទេដែលបានបង្កើតគណៈកម្មការជាតិសម្រាប់ធ្វើការសម្របសម្រួលជាមួយនឹងគណៈកម្មការសេដ្ឋកិច្ចនិងសង្គមរបស់អង្គការសហប្រជាជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកហើយមិនតែប៉ុណ្ណោះកម្ពុជាក៏បានសហការយ៉ាងជិតស្និទ្ធជាទីបំផុតជាមួយភ្នាក់ងាររបស់អង្គការសហប្រជាជាតិទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាជាអាចរៀងរាល់ឆ្នាំតែងតែមានកិច្ចប្រជុំរវាងភ្នាក់ងារអង្គការសហប្រជាជាតិទាំងអស់ជាមួយនឹងនាយករដ្ឋមន្ត្រីបើទោះបីជាពេលនេះមិនមានកិច្ចប្រជុំនោះទេតែត្រូវបានលើកកម្ពស់ដូចជាវេទិកានេះតែម្ដងហើយជាគោលដៅសំខាន់នៃព្រឹត្តិការណ៍រវាងភ្នាក់ងារអង្គការសហប្រជាជាតិនិងសម្ដេចតេជោនាយករដ្ឋមន្ត្រីនៅពេលនេះគឺធ្វើយ៉ាងណាសហប្រតិបត្តិការជំរុញឲ្យមានប្រសិទ្ធភាពការងារឲ្យកាន់តែល្អប្រសើរបន្ថែមទៀតលើពីនេះទៅទៀតសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានជម្រាបជូនដល់លោកជំទាវផងដែរថាកម្ពុជាបានយកចិត្តទុកដាក់យ៉ាងខ្លាំងបំផុតជាមួយនឹងអង្គការសហប្រជាជាតិមិនត្រឹមតែដើម្បីជំរុញការអភិវឌ្ឍនិងកំណត់គោលដៅអភិវឌ្ឍប្រកបដោយចីរភាពនោះទេតែជាការចូលរួមចំណែកថែរក្សាសន្តិភាពក្រោមឆ័ត្ររបស់អង្គការសហប្រជាជាតិផងដែរ។